បាទសួស្តីដល់ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KROMA App Online ទីដែរអញ្ចឹងថ្ងៃនេះដែរខ្ញុំមកធ្វើការប្រាប់ពីបងប្អូនទាំងគ្នាអំពីរបៀបដកលុយជាមួយនឹងកម្មវិធីខ្មែរដែលខ្ញុំបានបង្ហាញទៅកាន់បងប្អូនទាំងគ្នាគឺជាកម្មវិធីចាយសិនបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងកម្មវិធីនេះដែលខ្ញុំបានប្រាប់បងប្អូនទាំងគ្នាដែលពួកគាត់បានធ្វើការចុះឈ្មោះតាមខ្ញុំច្រើនមែនទែនជាមួយនឹងកម្មវិធីនេះហ្នឹងហើយក៏អរគុណច្រើនចំពោះបងប្អូនទាំងគ្នាដែលបានគាំទ្រឬក៏ចោះឈ្មោះហ្នឹងហើយតាមកម្មវិធីដែលខ្ញុំបានណែនាំទៅកាន់បងប្អូនទាំងគ្នាមួយហ្នឹងហើយឥឡូវហ្នឹងគឺខ្ញុំបានធ្វើការដកលុយជាមួយនឹងកម្មវិធីមួយហ្នឹងបាននៅថ្ងៃហ្នឹងបងប្អូនទាំងគ្នាអូខេគឺវាមិនច្រើនទេតែក៏សប្បាយចិត្តដែរដែលបងប្អូនទាំងគ្នាបានជួយដាក់លេខកូដមកកាន់កម្មវិធីមួយហ្នឹងអញ្ចឹងណាអូខេអញ្ចឹងថ្ងៃហ្នឹងក៏ខ្ញុំធ្វើការប្រាប់ពីរបៀបនៃការដកជាមួយនឹងកម្មវិធីនេះបងប្អូនទាំងគ្នាតើឥឡូវមុននឹងចូលទៅក្នុងកម្មវិធីនេះសម្រាប់អ្នកថ្មីสนับสนุนទៅដល់អ្នកថ្មីកុំភ្លេចជួយចុចប៊ូតុង Subscribe អ្នកមួយទៅដើម្បីតាមដាននៅវីដេអូនៃការចែកមេលេខថ្មីថ្មីពី Channel របស់ខ្ញុំតើឥឡូវបើសិនជាបងប្អូនទាំងគ្នាចង់ដឹងបងប្អូនទាំងគ្នាថ្មីថ្មីបងប្អូនទាំងគ្នាចូលទៅកាន់ Play Store ហើយបងប្អូនទាំងគ្នា search ជាមួយនឹងឈ្មោះកម្មវិធីនេះគឺអាចដកលុយបានពិតតែម្ដងបងប្អូនទាំងគ្នាហ្នឹងហើយគឺវាមានឈ្មោះថាចាយសិនគឺជាកម្មវិធីខ្មែរមួយដែលគឺជាកម្មវិធីកម្ចីប្រាក់ហ្នឹងហើយដែលឲ្យបងប្អូនទាំងគ្នាធ្វើការកម្ចីប្រាក់តែសម្រាប់ខ្ញុំគ្រាន់តែណែនាំទៅកាន់បងប្អូនទាំងគ្នាទេបើសិនជាបងប្អូនទាំងគ្នាចង់ធ្វើការខ្ចីប្រាក់ពីកម្មវិធីហ្នឹងក៏បានដែរអូខេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចដំឡើងជាមួយកម្មវិធីហ្នឹងទៅដោយសារតែខ្ញុំបានដំឡើងរួចហើយចឹងចំពោះកម្មវិធីមួយហ្នឹងគឺគេតម្រូវឲ្យបងប្អូនទាំងគ្នាធ្វើការដកលុយហ្នឹងហើយចាប់ពី10ដុល្លារឬក៏និយាយទៅវាអត់កំណត់លុយទៅលើបងប្អូនទាំងគ្នាទេបងប្អូនទាំងគ្នារកបានប៉ុន្មានគឺបងប្អូនទាំងគ្នាចុចដកទៅដោយសារក្រុមហ៊ុនគឺគេអត់កំណត់ទេនៅពេលដែលយើងដកទៅគឺវានឹងកាត់អូតូទាំងអស់តែម្ដងគឺវាអត់មានថាកំណត់អានេះទៅដក1ដុល្លារ2ដុល្លារអត់ទេគឺសំខាន់បងប្អូនទាំងគ្នាមានតែកង AVA ហើយកាតវិញគឺយើងមានកាតគឺស្លឹកកាតតែម្ដងទើបយើងអាចធ្វើការដកបានបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាចង់ដកទៅគណនីវិញអញ្ចឹងណាដោយសារតែខ្ញុំអត់មានកាតទេខ្ញុំមានតែគណនីបង្កើតតាមលេខទូរស័ព្ទដៃគឺយើងអត់មានលេខកាតនៅក្នុងនឹងទេបើស្អីយើងបង្កើតកាតតែម្ដងគឺយើងអាចធ្វើការដកបានដោយស្វ័យប្រវត្តិតែម្ដងបងប្អូនទាំងគ្នាតែឥឡូវយើងធ្វើការចូលតែម្ដងទៅកុំឲ្យខាតពេលវេលាបងប្អូនទាំងគ្នាយូរដោយសារតែខ្លាចតែខ្ញុំនិយាយយូរអញ្ចឹងណាអូខេអត់បញ្ហាទេឥឡូវយើងចូលទៅក្នុងនឹងដើម្បីយើងធ្វើការចោះឈ្មោះទាំងអស់គ្នាអូខេអញ្ចឹងបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធីនេះមកដោយសារតែខ្ញុំអត់បាននេះសេវទុកអញ្ចឹងខ្ញុំក៏សេវមកឲ្យបងប្អូនទាំងគ្នានឹងឲ្យស្រូមឲ្យបងប្អូនទាំងគ្នាបានទស្សនាឡើយហ្នឹងបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីហ្នឹងគឺវាលោតលក្ខណៈបែបហ្នឹងអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែចុចលើពាក្យអញ្ជើញមួយនេះនឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចពាក្យអញ្ជើញហើយគឺបងប្អូនទាំងគ្នានឹងច្បាស់ជាមកដល់ទម្រង់មួយនេះអូខេទម្រង់នៃការដាក់លេខទូរស័ព្ទដៃបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដាក់លេខទូរស័ព្ទដៃបងប្អូនទាំងគ្នាមកនឹងហើយនៅពេលដែលបងប្អូនទាំងគ្នាបានដាក់លេខទូរស័ព្ទដៃបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាចុចពាក្យបន្ទាប់នៅខាងក្រោមគឺបងប្អូនទាំងគ្នាធ្វើការរងចាំសារបើន័យថាសារពីលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាដែលបានដាក់ចូលទៅក្នុងកម្មវិធីនេះដើម្បីយើងទទួលសារហ្នឹងដើម្បីយើង verify ជាមួយនឹងកូដរបស់គេអញ្ចឹងណាកូដរបស់គេមាន6ខ្ទង់អូខេអញ្ចឹងបងប្អូនទាំងគ្នាបានដាក់កូដរួចបងប្អូនទាំងគ្នាចុចពាក្យបន្ទាប់ទៀតមកគឺវាលោតមកកន្លែងបំពេញឈ្មោះបងប្អូនទាំងគ្នានាមតកោឈ្មោះអញ្ចឹងណាហ្នឹងហើយអញ្ចឹងមកដល់ចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាអាចធ្វើការដាក់នាមតកោបងប្អូនទាំងគ្នាពិតប្រកបតែម្ដងដើម្បីងាយស្រួលធ្វើការដកលុយចេញពីកម្មវិធីមីនឹងតែម្ដងហ្នឹងហើយបងប្អូនទាំងគ្នាចុចពាក្យថាបន្ទាប់ទៅពេលដាក់ហើយហ្នឹងហើយអញ្ចឹងមកដល់កន្លែងនេះគឺគេឲ្យបងប្អូនទាំងគ្នាកំណត់លេខកូដសម្ងាត់4ខ្ទង់អញ្ចឹងលេខកូដហ្នឹងសម្រាប់យើងធ្វើការចុចចូលទៅក្នុងកម្មវិធីហ្នឹងវាត្រូវឲ្យដោះលេខកូដ4ខ្ទង់ហ្នឹងបានអាចធ្វើការចុចចូលបានអញ្ចឹងណាហើយបងប្អូនទាំងគ្នាដាក់2ដងមកចំណុចកន្លែងហ្នឹងហើយមកដល់ចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាដាក់លេខកូដហើយគឺវានឹងត្រឡប់មកតម្រង់ដើមវិញបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនទាំងគ្នាធ្វើការចុចពាក្យថាអញ្ជើញមកអញ្ចឹងបងប្អូនទាំងគ្នានឹងចូលទៅដល់នេះតម្រង់នៃការដាក់លេខកូដហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដាក់លេខកូដនៅលើវីដេអូនេះបានគឺលេខកូដរបស់ខ្ញុំអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដាក់បានហ្នឹងហើយវាមានអសរធំ3ខ្ទង់អសរទូច3ខ្ទង់អញ្ចឹងណាវាមាន6ខ្ទង់ហើយបងប្អូនទាំងគ្នាដាក់ពាក្យស្នើនេះមកនៅពេលដាក់លេខកូដរួចហ្នឹងហើយអញ្ចឹងនៅពេលដែលដាក់លេខកូដរួចអស់ហើយគឺបងប្អូនទាំងគ្នានឹងអាចធ្វើការទៅណែនាំមិត្តភ័ក្តិបានហើយគឺជាមួយកម្មវិធីនេះអញ្ចឹងណាបាទអញ្ចឹងមកដល់ចំណុចក្រោយនេះប
បងប្អូនទាំងគ្នាអាចមើលដល់ចំណុចនេះហ្នឹងគឺបងប្អូនទាំងគ្នាអាចធ្វើការមើលនៅចំណុចនេះហ្នឹងបើសិនជាបងប្អូនទាំងគ្នាចង់ខ្ចីប្រាក់គឺបងប្អូនទាំងគ្នាមើលនៅចំណុចនេះបើសិនជាបងប្អូនទាំងគ្នាចង់អញ្ជើញមិត្តភក្តិបងប្អូនទាំងគ្នាចុចមកចំណុចខាងក្រោមនេះហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាឃើញកូដបងប្អូនទាំងគ្នានៅចំណុចខាងលើតែម្ដងហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការយកកូដរបស់គេហ្នឹងមកដាក់នៅចំណុចខាងក្រោមនេះដើម្បីយើងធ្វើការរកលុយណែនាំបន្តទៅមិត្តភក្តិរបស់យើងផ្សេងផ្សេងទៀតអញ្ចឹងណាអញ្ចឹងបងប្អូនទាំងគ្នានឹងឃើញជាមួយនឹងទឹកលុយរបស់យើងនៅចំណុចនេះហើយដោយសារតែខ្ញុំដកអស់ហើយអូខេគឺឥឡូវបងប្អូនទាំងគ្នាទៅមើលទាំងអស់គ្នានៃការដកលុយរបស់ខ្ញុំចេញពីកម្មវិធីនឹងអញ្ចឹងណាខ្ញុំដកចូលគណនី ABA របស់ខ្ញុំហ្នឹងហើយអញ្ចឹងសម្រាប់ទឹកលុយដែលខ្ញុំដកបាន $36.50 បងប្អូនទាំងគ្នាគឺអត់មានកាត់អីសំបីតែ1សេនអញ្ចឹងគឺខ្ញុំធ្វើការដក $23ទៀតហើយតែគឺអត់បាញ់ចូលអញ្ចឹងនេះទៅខ្ញុំដកលើកដវងគឺ36អូខេបងប្អូនទាំងគ្នាគឺវាអត់ច្រើនទេតែហ្នឹងគឺជាទឹកលុយមួយដែលយើងបានរកចេញពីកម្មវិធីហ្នឹងហ្នឹងហើយដែលយើងអាចធ្វើការដកបានពិតប្រាកដបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចាប់អារម្មណ៍ចង់លេងជាមួយនឹងកម្មវិធីហ្នឹងបងប្អូនទាំងគ្នាអាចលេងបានហើយធ្វើការណែនាំទៅកាន់មិត្តភ័ក្តិបងប្អូនទាំងគ្នាទៅគឺយើងអាចធ្វើការដកលុយបានពិតប្រាកដបងប្អូនទាំងគ្នាដកបាន 100% តែម្ដងហ្នឹងហើយអញ្ចឹងតម្រូវឲ្យបងប្អូនទាំងគ្នានឹងរងចាំមានន័យថាគឺមានអ្នកដកលុយចេញកម្មវិធីមួយនឹងច្រើនមែនទែនហើយគេដកបានរាប់ពាន់រាប់ដល់ពាន់ហ្នឹងបងប្អូនទាំងគ្នាគឺមានដៃគូរបស់ខ្ញុំហ្នឹងគឺបានខ្ញុំ share នៅក្នុង channel របស់ខ្ញុំបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយអូខេអញ្ចឹងខ្ញុំប្រាប់ពីនៃការដកអញ្ចឹងបងប្អូនទាំងគ្នាចុចកន្លែងនេះមកគឺគេកន្លែងដកកម្រៃជើងសាររបស់យើងហ្នឹងបងប្អូនទាំងគ្នាមានគណនីមួយណាឥឡូវបងប្អូនទាំងគ្នាមានគណនីខាងលើបានន័យថាគណនី ABA អញ្ចឹងបងប្អូនទាំងគ្នាចុចលើ ABA មកហើយចុចពីថាបន្តខាងក្រោមមកហើយនៅចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាសូមបំពេញឈ្មោះ ABA របស់បងប្អូនទាំងគ្នាមកហើយលេខប៉ុង ABA ហ្នឹងហើយគឺលេខកង ABA បងប្អូនទាំងគ្នាច្បាស់ទៅស្គាល់គឺវាមានតែ9ខ្ទង់ទេលេខកង ABA នៅក្នុងទូរស័ព្ទដៃឬក៏គេនឹងប្រាប់បងប្អូនទាំងគ្នាលេខកង ABA របស់យើងអញ្ចឹងណាហើយបងប្អូនទាំងគ្នាចុចពាក្យថាបន្ទាប់មកគឺបងប្អូនទាំងគ្នាអាចធ្វើការដកលុយបងប្អូនទាំងគ្នាអូតូតែម្ដងគឺវាកាត់ដោយស្វ័យប្រវត្តិអញ្ចឹងណាហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់ដកតាមរយៈវិញបងប្អូនទាំងគ្នាចុចទៅលើវិញមកហើយបំពេញឈ្មោះបានន័យថាបំពេញឈ្មោះវិញរបស់យើងហើយលេខកង់វិញរបស់យើងតែបញ្ជាក់ត្រង់ថានោះតើតែបងប្អូនទាំងគ្នាប្រើកាតបានន័យថាប្រើកាតវិញទើបបងប្អូនទាំងគ្នាអាចធ្វើការដកបានដោយសារតែយើងបកកើតាមទូរស័ព្ទដៃគឺយើងមិនអាចដកបានទេបងប្អូនទាំងគ្នាខ្ញុំគិតថាគេបោកចឹងណាដោយសារគេភ្ជាប់តែលើកាតទេហ្នឹងហើយចំពោះបងប្អូនទាំងគ្នាដែលចង់ដកតាមរយៈវិញតែដោយសារខ្ញុំអត់មានកាតគឺខ្ញុំដកតាម ABA គឺដោយសារខ្ញុំមានកង់ ABA ចឹងណាអូខេខ្ញុំដកចោលចឹងខ្ញុំរងចាំនៃការដកបន្តបន្តទៀតជាមួយនឹងកម្មវិធីហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលដកអត់តាន់បានគាត់អាចខមមិននៅខាងក្រោមវីដេអូមួយហ្នឹងគឺខ្ញុំនឹងទាញមិនន័យថានឹងទាញគាត់ចូលនៅក្នុង Telegram ឬក៏ខ្ញុំនឹង share link ចូលនៅក្នុងវីដេអូមួយហ្នឹងសម្រាប់បងប្អូនទាំងគ្នាចុចចូលតាម link Telegram មួយហ្នឹងទៅដើម្បីចូលទៅកាន់ group មួយហ្នឹងសម្រាប់បងប្អូនទាំងគ្នាដកលុយអត់បានអញ្ចឹងណាហ្នឹងហើយដើម្បីគាត់ងាយស្រួលប្រាប់ទៅកាន់ម្ចាស់កម្មវិធីមួយហ្នឹងគឺគាត់បានបង្កើតក្រុម Telegram មួយដើម្បីសម្រាប់បងប្អូនទាំងគ្នាលុយដែលក្រោមចំនួន $100គឺបងប្អូនទាំងគ្នាអាចធ្វើការដកបានតាមរយៈទូរស័ព្ទដៃបងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនទាំងគ្នាលុយចាប់ពី $100គឺបងប្អូនទាំងគ្នាត្រូវតែទៅដល់ក្រុមហ៊ុនដើម្បីគេបកគលលុយបងប្អូនទាំងគ្នាអញ្ចឹងណាបើសិនជាបងប្អូនទាំងគ្នារកបានច្រើនត្រូវតែទៅដល់ក្រុមហ៊ុនតែបើសិនជាតិចគឺបងប្អូនទាំងគ្នាអាចដកតាមគណនីបានហ្នឹងហើយគឺសូមបញ្ជាក់ទៅដល់បងប្អូនទាំងគ្នាឡើយហ្នឹងព្រួយម្ចាស់កម្មវិធីគឺគេបានបញ្ជាក់នៅក្នុង Telegram អញ្ចឹងបងប្អូនទាំងគ្នាអូខេឥឡូវគឺបងប្អូនទាំងគ្នាអាចមើលបាននៅក្នុង Telegram របស់ខ្ញុំគឺគាត់មាននៅក្នុងនឹងអញ្ចឹងណាអូខេនេះគឺជា Telegram ក្រុមដែលបងប្អូនទាំងគ្នាគាត់នេះដកបានគឺបងប្អូនទាំងគ្នាដែលគាត់មានកាតវិញអញ្ចឹងណាអូខេនេះគឺជាម្ចាស់កម្មវិធីនឹងដែលគាត់បានបង្កើតឡើងអញ្ចឹងណាអញ្ចឹងគាត់បានបាញ់ចូលដោយសារតែបងប្អូនខ្លះគាត់មានជាមួយនឹងលុយតិចអញ្ចឹងគឺគាត់បាញ់ចូលហើយចាប់ពី $100ចុះក្រោមគឺគាត់បាញ់ចូលឲ្យតែម្ដងតែបើ$100ឡើងលើតម្រូវឲ្យបងប្អូនទាំងគ្នាទៅដកនៅនេះអញ្ចឹងណាដកនៅក្រុមហ៊ុនបងប្អូនទាំងគ្នានេះគឺខាងក្រុមហ៊ុនគេបញ្ជាក់បងប្អូនទាំងគ្នាឡើងការបញ្ជាក់របស់គាត់អញ្ចឹងណាគាត់បញ្ជាក់បើសិនជាបងប្អូនទាំងគ្នាមានលុយ$100ត្រូវតែទៅបើកនៅកាយាល័យផ្ទាល់តែម្ដង
ដើម្បីគេថតរូបថតអីបងប្អូនទាំងគ្នាអញ្ចឹងណាតើយើងអាចដកលុយបានពិតប្រាកដអត់ជាមួយនឹងកម្មវិធីនឹងអញ្ចឹងអូខេនេះគឺជាក្រុមមួយនៅក្នុង Telegram បើសិនជាបងប្អូនទាំងគ្នាចង់ចូលដែលដកលុយបានគឺគាត់អាចចូលសួរម្ចាស់កម្មវិធីនឹងបានដែលគាត់មាននៅក្នុងនឹងស្រាប់អញ្ចឹងណាអូខេគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់នៃការចែកមលេខទៅកាន់បងប្អូនទាំងគ្នាអូខេអញ្ចឹងសម្រាប់អ្នកថ្មីដែលចូលចិត្តនៅវីដេអូមួយហ្នឹងកុំភ្លេចជួយ Like ជួយ Share នៅវីដេអូមួយហ្នឹងដើម្បីទទួលបាននៃការចែកមលេខថ្មីៗទៀតហ្នឹងហើយគឺខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូថ្មីទៀត